អាមេរិកធ្លាប់មានប្រធានាធិបតីមួយរូបអាចប្រើដៃទាំងសងខាងសរសេរភាសាផ្សេងគ្នាក្នុងពេលតែមួយបានលោក James Garfield គឺជាប្រធានាធិបតីអាមេរិកដំបូងគេបង្អស់នឹងមុនសតវត្សទី20ដែលអាចប្រើប្រាស់ដៃឆ្វេងសម្រាប់សរសេរអក្សរបាននេះបើយើងទៅតាមការចុះផ្សាយរបស់សារព័ត៌មាន Business Insider លោក James ត្រូវបានគេរាយការណ៍ថាលោកអាចប្រើប្រាស់បានទាំងដៃស្ដាំនិងដៃឆ្វេងនៅក្នុងពេលតែមួយបានជាពិសេសជាងនេះទៅទៀតលោកបានប្រើប្រាស់ដៃឆ្វេងសរសេរភាសាក្រិចខណៈដែលដៃស្ដាំសម្រាប់សរសេរភាសាឡាតាំងក្រៅពីលោក James Garfield ដែលជាប្រធានាធិបតីអាមេរិកទី20នោះក៏មានប្រធានាធិបតីក្រោយៗមកទៀតចំនួន7រូបដែលជាមនុស្សប្រើប្រាស់ដៃឆ្វេងសម្រាប់សរសេរអក្សរផងដែរប្រធានាធិបតីទាំងនោះដូចជាលោក Herbert Hoover ប្រធានាធិបតីអាមេរិកទី31មុនក្លាយជាប្រធានាធិបតីលោក Herbert គឺជាវិស្វកររ៉ែនៅក្នុងប្រទេសចិនលោក Harry Truman គឺជាប្រធានាធិបតីអាមេរិកទី33កាលនោះកុមារភាពលោក Harry គឺជាមនុស្សសរសេរដោយដៃឆ្វេងតែក្រោយមកលោកត្រូវបានឪពុកម្ដាយបង្ខំឲ្យប្រើដៃស្ដាំវិញលោកជឺរ៉ុត Ford ប្រធានាធិបតីអាមេរិកទី38លោកជឺរ៉ុតអាចប្រើប្រាស់ទាំងដៃឆ្វេងនិងដៃស្ដាំបានដូចគ្នាមានម្ដងនោះលោកធ្លាប់បាននិយាយថាតាមតែខ្ញុំចាំបានលោកសរសេរដៃឆ្វេងនៅពេលដែលខ្ញុំកំពុងអង្គុយហើយប្រើដៃស្ដាំនៅពេលដែលកំពុងឈរលោក Ronald Reagan ប្រធានាធិបតីអាមេរិកទី40លោកគឺជាមនុស្សសរសេរអក្សរដោយដៃឆ្វេងតែត្រូវបានគ្រូបង្រៀននៅសាលាបង្ខំមកឲ្យប្រើដៃស្ដាំវិញលោក George W. Bush ប្រធានាធិបតីអាមេរិកទី41លោកប្រធានាធិបតីពីអាណត្តិជាប់គ្នារបស់អាមេរិកប្រើប្រាស់ដៃឆ្វេងសរសេរអក្សរបានអំឡុងពេលបោះឆ្នោតឆ្នាំ1992បេក្ខភាពប្រធានាធិបតីអាមេរិក3រូបរួមមានលោក George W. Bush លោក Bill Clinton និងលោក Rupert Murdoch តែប្រើដៃឆ្វេងដូចគ្នាលោក Bill Clinton ប្រធានាធិបតីអាមេរិកទី42លោកគឺជាប្រធានាធិបតីទី3ជាប់គ្នារបស់អាមេរិកដែលប្រើប្រាស់ដៃឆ្វេងលោក Barack Obama ប្រធានាធិបតីអាមេរិកទី44នៅពេលដែលចូលកាន់តំណែងដំបូងលោក Obama ត្រូវបានគេកោតសម្គាល់ដឹងថាលោកគឺជាមនុស្សប្រើប្រាស់ដៃឆ្វេងដើម្បីសរសេរ